ចាសសូមគោរពនឹងជម្រាបសួរបងប្អូនប្រិយមិត្តដែលយោងតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ទាំងអស់គ្នាចាសថ្ងៃនេះខ្ញុំមានព័ត៌មានកំសាន្តមួយចង់ជម្រាបជូនទៅកាន់បងប្អូនទាំងអស់គ្នាបានដឹងចាសគឺមានចំណងជើងថាកំណាយបុរាណវិទូរកឃើញរាជវាំងនៅភ្នំគូលែនកំពង់ល្បីល្បាញលើសារព័ត៌មានថៃចាសអញ្ចឹងកុំឲ្យខាតពេលយូរសូមតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាចាសបន្តពីក្រមបុរាណវិទូនៅក្នុងខេត្តសៀមរាបបានកំណាយរកឃើញតម្រុយនឹងអាងថាវាជារាជវាំងដំបូងរបស់មហាក្សត្រខ្មែរព្រះបាទជ័យវរ្ម័នទី2រួចមកដំណឹងនេះបានក្លាយទៅជាព័ត៌មានយ៉ាងល្បីល្បាញលើបណ្ដាញសារព័ត៌មានមួយរបស់ប្រទេសថៃចាសបងប្អូននេះគឺជារូបភាពចាសចាសទីតាំងដែលក្រុមបុរាណវិទូចាសដែលកំពុងតែធ្វើការងារកំណាយគឺស្ថិតនៅក្នុងទំហំ400គុណនឹង600ម៉ែត្រក្នុងតំបន់អូសៀនភ្នំគូលែនហើយវាត្រូវបានគេជឿថាអាចជារាជវាំងដំបូងរបស់សត្វត្រីចាសសំតោកសត្វខ្មែរជ័យវរ្ម័នទី2ក្នុងអំឡុងពេលសាងសង់ប្រាសាទអង្គរវត្តចាសយ៉ាងណាមិញតាមរយៈការបញ្ជាក់របស់លោកចេនចាសចេនបាបទីតចាសបាបទីតដែលជាប្រធានគម្រោងរបស់អង្គការបុរាណវិទូនឹងការអភិវឌ្ឍបានឲ្យដឹងថាកំណែក្នុងការស្វែងរកប្រាសាទដែលគេជឿជាក់ថាជារាជវាំងនេះត្រូវបានចាប់ផ្ដើមតាំងពីឆ្នាំ2009មកម្ល៉េះចា៎ក្នុងនោះដែរប្រធានគម្រោងដដែលឲ្យដឹងថាលោកបានប្រើប្រាស់ក្រុមការងារចំនួន60នាក់រួមជាមួយនឹងនិស្សិតសិស្សបុរាណវិទូអន្តរជាតិជាច្រើនអ្នកដែលសហការយ៉ាងជិតស្និទ្ធជាមួយនឹងអាជ្ញាធរអប្សរានិងក្រសួងបរិស្ថានរបស់ប្រទេសកម្ពុជាចាក៏បញ្ជាក់ថាក្រោយការរកឃើញជាបន្តបន្ទាប់នៅមរតករបស់ដូនតាបន្សល់ទុកក្រសួងបរិស្ថានបានបញ្ជាក់នៅលើទំព័រ Facebook ផ្លូវការរបស់ខ្លួនថាកំពុងតែរៀបចំឯកសារដើម្បីបំពេញលក្ខខណ្ឌដាក់ជូនតំបន់ឧឈានចាគូលែនចាជាសម្បត្តិបេតិកភណ្ឌពិភពលោកផងដែរអញ្ចឹងពិតជាអាចារ្យមែនតើបងប្អូនចាបានរកឃើញនៅលើភ្នំគូលែនយ៉ាងហ្នឹងចាចាអញ្ចឹងចំពោះព័ត៌មានដែលខ្ញុំជម្រាបជូនបងប្អូនគឺមានតែប៉ុណ្ណឹងចាសូមអរគុណសម្រាប់ការតាមដានស្ដាប់របស់ពុកម៉ែបងប្អូនផងដែរចាសូមកុំភ្លេចជួយចុច Subscribe Like និង Share ម្នាក់មួយផងចាដើម្បីទទួលបានព័ត៌មាននិងចំណេះដឹងថ្មីៗបន្ថែមទៀតផងដែរចាសូមអរគុណ